ចាសូមជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែចូលរួមទស្សនាជាមួយនឹងវីដេអូឃ្លីបមួយនេះសម្រាប់ថ្ងៃនេះខ្ញុំលីលីមកពីក្រុមហ៊ុន RS River កម្ពុជាបានមកធ្វើកិច្ចសម្ភាសន៍ចាជាមួយអ្នកតេជជនមួយរូបទៀតហើយថាគាត់ចាមានបញ្ហាអ្វីឥឡូវនេះគាត់បានធូរស្បើយប៉ុណ្ណាហើយក្រោយពីគាត់បានប្រើប្រាស់នៅផលិតផល Formic 3ចាឥឡូវនេះសូមជម្រាបសួរទៅកាន់លោកអ៊ំតែម្ដងចាអញ្ចឹងសូមជម្រាបសួរលោកអ៊ំបាទអរគុណបាទចាលោកអ៊ំមានឈ្មោះអ្វីនៅភូមិឃុំខេត្តណាដែរបាទបាទខ្ញុំឈ្មោះជាអឿនចានៅភូមិនាមើនខាំងចាស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបាទសូមចាឲ្យសម្រាប់កាលពីមុនតើលោកអ៊ំមានបញ្ហានៅជំងឺអ្វីខ្លះទៅអូរឿងបញ្ហាជំងឺអ៊ំចាំរាយការជូនក្មួយណាក្មួយណាចាកាលពីឆ្នាំទៅចាអ៊ំនឹងមើលកបីចាដល់មើលកបីអញ្ចឹងទៅអាកបីវាដូចថាវាខ្លាចគ្នាវាប្រាស់ប្រាស់ទៅខ្ញុំអាស្មានឹងដួលទៅភឺស្រែដល់ដួលទៅភឺស្រែទៅខ្ញុំកប់ស្មាមកខាងដៃនឹងចាយូរអត់រួចទេបាទយូរអត់រួចហើយក្រោយមកទៀតយើងប្រហែលឆ្នាំខែ6ហ្នឹងចាខ្ញុំទៅឆ្លោះកំពង់ចាមចាទៅឆ្លោះកំពង់ចាមគ្រូប៉ែថាអ៊ំឯងទឹកនោមផ្អែមផងចាកាពះពោះវៀនផងចាហើយនឹងគិះពោះវៀនផងសងខាងបាទច្រើនមែនតើចាបាទនឹងច្រើនណាស់ហើយខ្ញុំមាននេះទេហើយនឹងស្គមណាស់ទៅបានលៀបឆ្នាំហ្នឹងទេបានហូបបាយបានកាលពីមិនតន់លៀបឆ្នាំហ្នឹងអូនិយាយមួយសារទៀតចានិយាយដែលខ្ញុំដែលពិបាកពេកក្នុងចិត្តថាងអញមើលទៅងាប់ហើយមិនរស់ទេចាដល់ហ្នឹងមកលេខផ្ទះនេះនាងនឹងថាមើលអ៊ំអាយលើកដៃមើលលើកអត់រួយលើកបាត់ប៉ុណ្ណឹងនិយាយទៅចុកចាប់ប្រហ្មងបាទចុកចាប់ដៃហ្នឹងដល់ក្មួយនឹងថាចង់អ៊ំឯងទិញឆ្នាំតាមខ្ញុំទៅចាបាទហើយហើយថ្លៃប្រហែលថា260,000ចាបាទហើយ260,000ហើយគាត់តែលៀបនឹងអាណាទៅជឿចាលៀបខាងក្រៅសោះឯនេះសោះឯនេះសោះហ្នឹងមិនជឿទេនាងបាទបានតែថាសួរនាងថាឲ្យធូរឲ្យខ្ញុំមកខ្ញុំលៀបឬដូងខ្ញុំប្រវៃណែឥឡូវធូបានមកប៉ុណ្ណេះហើយចុកដៃចុកជើងគោធូដែរចាដល់អញ្ចឹងខ្ញុំដេកពិចារណាឯងអញមើលទៅទិញបថុយតាមនាងបើត្រូវមិនត្រូវក៏នេះទៅទៅឲ្យទៅលុយប៉ុណ្ណឹងថាបោះចោលទៅចុះបើមិនត្រូវបាទដល់ខ្ញុំទិញតាមក្មួយនឹងដែលខ្ញុំទិញឲ្យនាងទៅផ្ញើវាទៀតលុយហ្នឹងបាទខ្ញុំអត់ដឹងថាដល់ពេលឆ្នាំមកខ្ញុំយកទៅលៀបហើយដល់អញ្ចឹងបានឆ្នាំមកហ្នឹងខ្ញុំយកទៅលៀបហ្នឹងអស់ការរយៈ6ថ្ងៃចា6ថ្ងៃបាទ6ថ្ងៃហ្នឹងស្អាប់ទៅវាជ្រាបណាចាចាដល់ជ្រាបទៅនាងអើយស្មាតទោសថារៀកចាចារៀកឯង3ថ្ងៃនាងចាចាខ្ញុំថាអីវិវរតើអញដឹងត្រូវខុសទៅហ្នឹងបាទដឹងត្រូវដឹងខុសនេះបាយបានផងហើយស្អាប់នាងទៅលេងថានាងអើយអញរៀកដល់ហៅដល់ហ្នឹងអញនាងថាអ៊ំឯងលៀបទៅអ៊ំឯងលៀបទៅអត់ខុសទេហ្នឹងហើយអ៊ំឯងលៀបទៅបានតែប្រឹងលៀបហ្នឹងឯងដល់ហើយកាលពីមិនទាន់លៀបហ្នឹងឯងខ្ញុំហូបបាយប៉ុនប៉ុណ្្នឹងឯងចាចាបាទហើយហូបច្រើនក្អួតចាបា
ហូបប៉ុណ្ណឹងព្រឹកប៉ុណ្ណឹងមកចង់វែកព្រឹកមកចង់វែកល្ងាចមកចង់វែកគ្មានទេគ្មានសាច់ឈាមទេថានៅស្លោកស្លឹងសាច់ហ្នឹងអូឃើញតែគ្មានទេគ្មានបានឡើងមកណាដល់ដល់ខ្ញុំតស៊ូលៀបអញ្ចឹងលៀបអស់ពីខ្លងទល់ឥឡូវហ្នឹងខ្ញុំថាខ្ញុំរស់វិញហើយម្ដងហ្នឹងព្រោះខ្ញុំលើកដៃបានប៉ុណ្ណាចាហើយកាលមុនពេលលើកអត់បានប៉ុណ្្នឹងទេកាលមុនអត់បានតែប៉ុណ្ណឹងនាងតែប៉ុណ្្នឹងតែលើកដៃតែប៉ុណ្្នឹងរហូតចាហើយយប់កាលណាយើងដេកយើងអត់ដឹងខ្លួនយើងចាយើងផ្អៀងមកដេកខាងហ្នឹងណានាងចានិយាយពីឈឺនាងអូយឈឺណាស់ចុកណាដល់នេះក្រោកចំបាច់កាត់យប់នងទៅហើយនិយាយអីនិយាយអូជួយចំបាច់អញងប់ឡើយអាចាហើយដល់ពីលៀបទៅនាងឯងឥឡូវផ្អៀងមកខាងហ្នឹងធម្មតាចាបើផ្អៀងមកខាងនេះក៏អត់អីមកខាងនេះបើយូរពេកក៏រៀងឈឺបន្តិចដែរនាងណាបាទមកដឹងខ្លួនអីបានអត់អីទេពីមុនដល់បាននេះឲ្យតែផ្អៀងមកខាងហ្នឹងដឹងតែក្រោកចំបាច់ហ៎បាទហើយឥឡូវហ្នឹងលៀបអស់ពីខ្លងហ្នឹងបាយអស់មកទៀបចៅបាទបាទអស់មកទៀបខ្ញុំបានខ្ញុំរស់វិញហើយបាទចារស់វិញហើយបាទចាអញ្ចឹងអ៊ំបានបញ្ជាក់ច្បាស់ពីអាការៈនៃជំងឺក៏ដូចជាផលរំខាននៃជំងឺរបស់អ៊ំច្រើនមកហើយដែរដែលជាសុខភាពបញ្ជាក់ទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែចូលរួមទស្សនាវីដេអូឃ្លីបមួយនេះហើយជាចុងក្រោយចង់ឲ្យអ៊ំផ្ដាំផ្ញើទៅដល់អ្នកទស្សនាបន្តិចណានៅពេលដែលពេលខ្លះគឺគាត់មានបញ្ហាដូចជាអ៊ំអញ្ចឹងចាអញ្ចឹងចង់ឲ្យអ៊ំបញ្ជាក់ទៅកាន់ពួកគាត់បន្តិចឲ្យបានប្រះប្រាស់នៅផលិតផល Formic 3នេះដែរដើម្បីបានទូស្បោយទាំងអស់គ្នាចាខ្ញុំសូមគោរពអធិគជនទាំងអស់ប្រើឆ្នាំនឹងទៅមិនខោទេព្រោះខ្ញុំរស់ដោយសារឆ្នាំនឹងហើយខ្ញុំអរគុណឆ្នាំនឹងណាស់បានឲ្យខ្ញុំរស់រៀនមានជីវិតសារជាថ្មីទៀតហើយនេះបាទចុងអធិគជនទាំងអស់ជឿចុះខ្ញុំដាក់មានសិលមួយរូបខ្ញុំអត់ភូតកុហកទេប៉ុន្តែខ្ញុំមិនទាន់ជាដាច់ទេនៅបន្តិចទៀតចានៅតិចទៀតទេបាទអប់ឲ្យគេជាដាច់ហ្នឹងបាទសូមអរគុណប៉ុណ្ណឹងចុះបាទចាចាអរគុណណាស់សម្រាប់អ៊ំប្រុសដែលបានចូលរួមជាមួយនឹងកិច្ចសម្ភាសជាមួយនឹងនាងខ្ញុំដែលមកពីក្រុមហ៊ុន OS River កម្ពុជាសម្រាប់ថ្ងៃនេះអញ្ចឹងនាងខ្ញុំក៏សូមផ្ដាំផ្ញើទៅកាន់អតិថិជនទាំងអស់ដែលបានចូលរួមទស្សនាចានៅវីដេអូឃ្លីបមួយនេះបើសិនជាមានចំណាប់អារម្មណ៍ចាជាមួយនឹងការប្រើប្រាស់នៅផលិតផល Formic 3អាចទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទដែលមានរត់នៅលើវីដេអូឃ្លីបនេះជាស្រេចតែម្ដងចាហើយជូនពរលោកអ្នកទាំងអស់គ្នាទទួលបាននូវសុខភាពល្អទាំងអស់គ្នាពី Formic 3សម្រាប់ពេលនេះពីកម្មវិធីក៏សូមអរគុណសូមជម្រាបលាក្រែម Formic 3គឺជាក្រែមយ៉ាងដែលផ្សំចេញពីរុក្ខជាតិ13មុខមកពី3ទ្វីបផ្សេងគ្នាដែលផលិតតាមបច្ចេកវិទ្យា Nano Technology ដោយមិនចាំបាច់វះកាត់មិនចាំបាច់ចាក់មិនចាំបាច់លេបគ្រាន់តែលាបតាមជីបចរអាចសម្រួលដល់បញ្ហាជំងឺជាច្រើនមុខដូចជាជំងឺស្លាប់មួយចំហៀងខ្លួនជំងឺដោះដុំគីសជំងឺលើឈាមជំងឺដុំពកជំងឺឈឺសន្លាក់គ្រប់ប្រភេទជំងឺរឹសដងបានជំងឺស្ពតឆ្អឹងនិងពុកឆ្អឹងជំងឺអាលែកស៊ីច្រមុះដោះសាច់ច្រមុះជំងឺខ្លាញ់រំបេះដូងជំងឺជាប់សរសៃថ្លាស់សរសៃជំងឺឈាមសស៊ីឈាមក្រហមជំងឺក្រពះពោះវៀនជំងឺទឹកនោមផ្អែមជំងឺធ្លាក់សជំងឺគ្រោះក្នុងតម្រងនោមជំងឺដំបៅឬរបួសជំងឺរលាកថ្លើមគ្រប់ប្រភេទជំងឺរោគសាស្បែកគ្រប់ប្រភេទជំងឺក្រិនថ្លើមនិងទៀកទឹកព្រមទាំងរោគផ្សេងៗជាច្រើនមុខទៀតឡាក់ផលិតផលមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងអង្គការអាហារពិភពលោកត្រឹមត្រូវសូមពុកម៉ែបងប្អូនកុំទុកជំងឺឲ្យឈឺធ្ងន់ជាងនេះយើងខ្ញុំមានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងដោយមិនគិតថ្លៃទំនាក់ទំនងជាវ0965 555 3355
097 97 83 77 06 97 97 83 79 097 97 809 សូមអរគុណសូមលោកអ្នកជួយផុតមួយដឹងមួយហើយ